សួស្តីបងប្អូនបងប្អូនអស់គ្នាថ្ងៃនេះខែទី26ខែ10ឆ្នាំ2022បាច់ត្រីអត់បាច់ពីបាច់ខែត្រង់ថ្ងៃវិញអស់ឡូវណែទឹកប៉ុណ្ណេះមែនអើយកុំចុះឲ្យដកកុំចុះដកអូនទុកអត់សិនទៅចាំជិតអស់ចាំដាក់ផេញហើយវាខាឡូវណែនេះអូអាម៉ាដៃគូខ្មៅស៊ីស្រុកហើយអត់លឿនដៃពូតិចហើយវាមកនេះមកមកកែងច្រាស់ស្រះនេះមកលឿនលឿនតាតែមានខ្មៅទេអានោះគូចងទេនឹងមានខ្មៅពូស៊ីស្រុកដៃវាមកជ្រុងមកជ្រុងក្រេះមកខំខំខ្លះទៅស្រូវលឿនអាម៉ាងលឿនទៅណាទៅមុនបាយទៅខ្នែងទៅខ្ពស់ពេកពូបាត់ឈឺនឹងខ្ពស់បានអត់ប្រហែលខ្លះថាងអត់បើខ្លះថាងអត់បាច់តាតាមនេះហិងក៏បានដៃវាមកកែងមកម៉ាងម៉ាងហើយដៃមកកែងត្រឹមមកកែងនេះកែងត្មោកត្រឹមនេះអាណាដែលអត់មានខ្សែកុំបាក់ដេញទៀតពេលគោផងបាច់ត្រីផងបាច់និយាយបាច់និយាយអត់និយាយទៅតើគោះគោះគោះធ្វើមីងមីងតើពូបាច់ត្រីនៅនេះនិយាយថាមីងតើហៅមីងណាទៅចាប់ត្រីនិយាយហើយយកទឹកមកផងទៅទៅសត់ណាជាជាតើគោះទ្វារហ្នឹងថាមីងបាច់បកចុះជិះមីងយកដេកហើយមានចាញ់កូនថាមកចាប់ត្រីណាលឿនកញ្ចោះណាញ៉ាញ់បាយមកលេងរួយទៅទីគ្នាណាអូមកកូនទីងផ្លាក់នេះខូនទីកដាមមកកដាមកដាមកដាមយកកដាមដែរនេះក្តាមនេះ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 អូធំមកឯងក្តាមអូវងឆាញ់ចានេះអូទៅប្រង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 ទៅបាទហត់ដល់បាច់ត្រីអូសបាយគេសបាយបាច់ត្រីទេចាប់ត្រីតាមគុំស្រែសបាយមានហើយនឹងទន់ខ្លួន
ីងបាទជំធំខាលអស់ឥឡូវទៅស្រកនឹងនៅឯនេះទៅចាំចាប់ត្រីជីវ៉ាមិនហើយអាននេះគឺត្រីព្រឹកមែនប៉ុណ្ណាអូនហឺបានត្រីលប៉ុនហូតដៃគេនោះណាមិនទៅពីបកត្រៃទៀងណាទៀងខ្ញុំបកត្រៃបកដល់ហើយអូកណ្ដោអត់ទៅអូនអាយអូវាដងមកអញលឹកចៃអត់ទៅអូបកដូចគេបានត្រៃមិនវិញមិនគេវិញឡំត្រៃកាបាត់ទឹកពុះនេះងាកគុនៗឃើញត្រីមកទីបាយអស់ព្រោះណាស់ជិះលុះមួយទៅចោលទៅទូជិះចោលឆក់ទៅងាកត្រីឆក់ទៅចាញ់បាយណែខងស្រះនោះត្រីជ្រើតែក្លុកយើងនេះម៉ែឡូបានបានកាហ្វេគេបាច់ត្រីទៅបាច់ត្រីតក្រមណាតមាញ់មួយ2មើលទឹកនៅរចលត្រីហីសញ្ញាថាអាចក្លែងថាទៅយកអានោះយកទៅនោះអីអាគុយអាគុយហាបោះអូយើងគួយទៅទេស្រាលហ្នឹងណាញ៉ាំស្វីលហ្នឹងឯងវាទៀតហ្នឹងឆាហាស្រាលអស់ហ្នឹងទីនេះស្មូតហ៎ទេអាគុយយើងធម្មតាប៉ុន្តែមិនវាស្រាលស្រាលទេខ្ញុំបាត់ស្អី